ចង់ឲ្យអូនខូចចិត្តក៏មិនចង់ឲ្យអូនយំតែពេលនឹងបងគ្មានផ្លូវជ្រឹងឡើយបងដឹងច្បាស់ថ្ងៃស្អែកបងមិនអាចគុំដោះត្រានត្រាយទើបក៏ហងអូនថាបងចង់បែកសុំទោសផងដែលបងប្រើទៀងមិនសមគូដាក់អូនក្នុងគូលបំណងឲ្យស្មួនអងចិត្តតែវៃវៃហួងកាស្មានរឹកតែហួសពីកាគិតវោមិតដឹងកាពិតអងទៅហើយបានជួបហើយក្តីស្រឡាញ់តែបើចាញ់ព្រំលិខិតគំរិតឲ្យបងឃ្លាតឆ្ងាយពីអូនឃ្លាតពេលនេះឃ្លាតរហូតគ្មានថ្ងៃនឹងអាចជួបជួនបងអងវោអូនជួបយំបានទេបងបារម្ភថាថ្ងៃស្អែកបើនាងណាថែពុំងារបើបងអស់វេលានឹងរស់ហើយក៏មិនអាចធ្វើអ្វីបានក្រៅពីស្រែកផ្ដាំមេឃីជួយថែពុំងារជំនួសខ្ញុំផងចង់ឲ្យអូនខូចចិត្តក៏មិនចង់ឲ្យអូនយំតែពេលនឹងបងគ្មានផ្លូវជ្រឹងឡើយបងដឹងច្បាស់ថ្ងៃស្អែកបងមិនអាចគុំដោះត្រានត្រាយទើបក៏ហងអូនថាបងចង់បែកសុំទោសផងដែលបងប្រើទៀងមិនសមគូដាក់អូនក្នុងគូលបំណងឲ្យស្មួនអងចិត្តតែវៃវៃហួងកាស្មានរឹកតែហួសពីកាគិតវោមិតដឹងកាពិតអងទៅហើយបានជួបហើយក្តីស្រឡាញ់តែបើចាញ់ព្រំលិខិតគំរិតឲ្យបងឃ្លាតឆ្ងាយពីអូនឃ្លាតពេលនឹងឃ្លាតរហូតគ្មានថ្ងៃនឹងអាចជួបជួនបងអងវោអូនជួបយំបានទេបងបារម្ភថាថ្ងៃស្អែកបើនាងណាថែពុំងារបើបងអស់វេលានឹងរស់ហើយក៏មិនអាចធ្វើអ្វីបានក្រៅពីស្រែកផ្ដាំមេឃីជួយថែពុំងារជំនួសខ្ញុំផងបានជួបហើយក្តីស្រឡាញ់តែបើចាញ់ព្រំលិខិតគំរិតឲ្យបងឃ្លាតឆ្ងាយពីអូនឃ្លាតពេលនេះឃ្លាតរហូតគ្មានថ្ងៃនឹងអាចជួបជួនបងអងវោអូនជួបយំបានទេ